Lão sư Hào, Và trong điểm số của con trai nên họ. Chúng mình xuống can bong và các niệm đầu tiết ta chia họ tổ xin mặt họ họ và sang họ ở chụp bua ở ly hôn vương nhưng mà chụp môn là thầy sai tạm đóng kênh phía đói cứ ở thôi ban chờn bong dưới tạm trong và sang trình tiêm một khai môn cứ chờn bên ta ban ta sai sập làm phía đôi chiến tế là sai tại khai môn ban sam sập phía đôi để khai mạc ra sai cũng phía nước ban sai sập làm phía đôi chiến này hùng vương sở đọc thân cơm ta khai khối được có khai thị bay nó khai mỹ điên nó ai chờn chỉ đầu tiên lộ đò hà chiến được coi giả hại nó còn lực mẹ bạc đà để sự cơm ta là bong ai chủ động tỏ không hiểu nhưng đang tham bong là người ta nghe thì thông đã là sai bong thư ca bình màu hay chỉ về hiện về xa chân chiến đáo tại bởi xanh chị ai xong bong chủ động thư hùng vương được có một tiết bong tình nế được có bong tình này bên nào các bạn ấy bông ai thuộc là bình hồng vô các bạn họ cho nó có độc chân tất nhưng đừng chơi bông nó ca xong cho nó kịch cảm thẻ chính nào chúng bông thôi bên nào các bạn ấy được về để bông tình này trong dư mà nháy được có pi nháy được không mà tất cả bạn ấy ở tại bông bình hồng vô lắng bình hết nhau cho nó có độc thể được cả chứng minh cho đó mấy đêm bật tóc này chia mấy đêm tìm một đọc bay nước sông trên mình hạ dương một độ an mấy đêm nhờ hình mà xong mình sẵn xuống đây tại căn bông nà ly nì họ Hello, sư. nì họ môn chinh minh thay dương mười đô sau này cho mười bông mà Hello, sư. Anh chăm bông xong số kia. xuống đây bông Dạ, dạ bông. bong số phía đi ha bong số phía chủ động an a bong là đi ai chủ động an b Nhưng ăn em mới nói gì ban bong mô ai chấp đam an bạn anh chắc hình hình rất chìm tuy tha hình rất nghĩ chân rừng sự tham á Bố rèn sơ, bố sơ găng lại đa xế sơn, hờ xin xế sơn. Bố rèn sơ, bố sơ găng lại đa xin xế sơn. Anh nắng bọt nhầm tạp không? Ôi, áp ê. Bông bông sụp kia ai chưa rung an ế bây giờ đang khang khóm ô hoan ỉnh Ok, sorry. Hoan in hoan in ni xia sen sen mo quan quan jie chuan jie chuan jie wa xiao wa xiao da hao chi le ni na na oh na kan le hin ma ken wa kai bi jie le 什么专业？我是不是
我是写中文李氏的。哦，有意思。可以摸起来可以摸明白。这个人很热情。对，他很热情。你以前认不认识？我是凯乐的新学生。嗯孟燕他刚来。刚来的新学生。哦，欢迎，你学什么专业？我学好学的。好毕业了。你呢？我快毕业了。什么专业？Mong Joan, nhưng chạy chuyện bóng mình đang nhận thật Joan. Joan, xin mong Joan gì? Mong nó khi nào biết thật Joan tìm mưa Joan tìm bì Joan tìm mấy nên sẽ lấy sự điểm khả năng để dùng biết thật Joan, nó nhận thật Joan gì? Xin lạ xin. Wo shi xie zhong wen li shi. Oh, hen yao yi chi. Tuy lần hẳn yếu yi sư, mong biết mưu tiết này nhưng mong hình cách mong nhận thật hoa xuyên. Hóa xế. Tôi là hắn hỏi hóa xế nhưng mà thà kì mì bị chìa. Nên có nhưng mà thà kì mì. Ông con chàng mong thì biết sạp cơ chú đồng án. Xế xế. Xế xế. Xế xế. Mong biết những ngọt bảo bản ông ca chám thì bà sẽ chỉ mong kết thà bảo bản ông ca. Bà có biện năng được có sâu dùm đánh nước bòi. Nó khởi đọc biệt thà chọn tìm mươi chọn tìm bì. Không ai hết sẽ lấy sự này. Chắc nhận thà xâm mò chọn gì ạ. Ta chuẩn bị như vậy. Xem xong chênh mong mình hãy dân mời cô. Thì hãy dân chụp đồng mê và đọc tên bà đón. Xin chia sẻ, nếu bây giờ để bọn anh hãy bỏ chút một microphone bạn. Tại sao mình sẽ lên cho nó một lần. Xin chào đây, tờ ca bọn bình bình nì hò. Nì hò lạ. Nì hò. Bọn anh chênh môn hãy dừng một đồng bây giờ nè cho mấy bọn bạn. Tạm biệt xe ạ. Xin... Rất là nhầm chơi anh chị. Chị nước bóng. Chị chê xin mời chị chê ạ. Xin mời chị ní hào. Sư tên bóng xin mời. Là sư hào. Bình bình hào. Ní hào chị chê. Bóng xin mời chú đồng anh ấy. Bóng bình bình ai ta chú đồng anh bì. Thôi. 这个人是热情，很热情。对，他很热情。你以前认识他吗？不认识，我是刚来的。哦，欢迎，你学什么专业？我学化学的。好极了。我快毕业了。什么专业？我是学中文历史的。哦，很好意思。很有意思。哦。那么，我会介绍你们明白。这个人
这个人很热情。对他很热情。你以前认识他吗？不认识，我是刚来的新同学，新学生。哦，欢迎欢迎。你学什么专业？我学化学的。好奇了。你呢？我快毕业了。什么专业？我是学中文历史的。哦，很的意思。很有。很有的意思。不过他很有意思，因为他很有意思。对了，明年呢？对了，明年呢？meaningful， 很好。我就不การบอกปลายซึ่งได้มองสิ่งใหม่ว่าช่วงนี้บอกปลายเคลียร์แต่บอกเคยเนี่ยบวนชัวแต่บอกมาเจียไปซักไหม这个人很热情ก็คือเจียมดูมันเนี่ยได้มีเพียบเกาะกระดานนะตัวท่ารูเรียนนะก็คือเจียมดูมันเนี่ยได้มีรูเพียบเรียแตะนะตัวท่าหาเจอชิงเราพาก็จะมีเพียบรูเรียแตะนะหนีเงินหนีเฉียนเงินซื้อทามาปีมดเนี่ยทรอบสกอร์กว่าเต้ปู่เงินซื้อว่าซื้อกลางหลายเตอร์ซินเสียซังมันทรอบสกอร์เต้ปลุกย่อมเติบตาปลุกย่อมเกียร์สักไม่เติบแต่เมาเลยแหละยังบอกท่านมันสกอร์เต้ขย่มก็เจียเซอร์ทำไมได้เติบได้แต่มองเอาก้นชาบ้องสิมาสำหรับการชุดลมแอนเซียตัวด้านหอบเสด็จมองปิงปิงมองชุดลมปลายเคลียบูนจองกรอยบานเชียปิซาขมาแต่ซาเคลียใส่เด็กคือพิจารณาใครใครเด็กมองชุดลมปลายเคลียบูนจองคอยบานเชียปิซาขมาเด็กบูนจองคอยห้าควายปีเยอะละวัวควายจีปีเยอะละขย่มจัดเป็นจับการศึกษาหายสมอจองเยอะตาจำเรียนไอ้ได้我是学中文历史的ខ្ញុំរៀនជំនាញប្រវត្តិសាស្ត្រភាសាចិនអូហាន់យូអ៊ីសឺអូពិតជាមានន័យមែនដូចឡានហៅមានន័យណាឬក៏មានន័យមែនក៏បានដែរហើយណាអរគុណច្រើនបងពីពីសម្រាប់ការជួយមកប្រែសៀសៀអញ្ចឹងសូមអបជាជួយបងដែលគាត់សួរខ្ញុំតេតតងជំនាញគឺមានច្រើនដែលសារតែបងអាចដឹងឯងជំនាញពីចំណុចនៃសកលវិទ្យាល័យតកតងជំនាញការងារក្នុងសង្គមមេថាតកតងនេះទៅវិញទៅមកជាដើមអញ្ចឹងបងឯងនឹកឃើញមែនតកតងជំនាញដែរគេជួយចិត្តហ៊ាននេះគេអូថោថាសាងអ៊ូនោះយើងមកថា business យើងមកថាពាណិជ្ជកម្មបន្ទាប់មកបងសម្ដៅលើទេសចរយើងមកថាយ៉ាងម៉េចដែរ tourism លីយោគឺឡានលីយោលីយោនៅក្នុងនោះមានច្រើនបងមានថាគ្រប់គ្រងទេសចរបដិសណ្ឋារកិច្ចហើយមានអីនៅក្នុងនោះទៀតខ្ញុំឃើញមានមតិខ្ញុំម្នាក់ហ៊ានផ្នែកហ្នឹងដែរគឺមានបែងចែកនៅក្នុងហ្នឹងគឺមានផ្នែកលំអិតនៅក្នុងហ្នឹងទៀតលីយ៉ូយើងមកថាទេសចរឬក៏សម្រាប់លើ tourism លីយ៉ូពាក្យមួយទៀតបងដែលគាត់សួរខ្ញុំតាក់តងនឹងច្បាប់និយាយថា valid ឬឡានអូ valid យើងមកថា law ច្បាប់
Chắc bác đầy có xua nhưng tại tôi chụp nế nâng miền trời này mà xong mình trong máu lực thẳng này tí chứng tức nhập bác chân nào chân bóng. Chứ chắc bác bởi xanh chân bóng xong nào lương mê thì vì dân bỏ thả. Lý sư. Tuy lần nào bác xanh chân bóng xong nào lương mê thì vì cứ dân bỏ thả lý sư. Lý sư. Mê thì vì. Tại bác xanh chân bóng xong nào lương trà khó rộng. Trái khó rộng dân bỏ thả phả quan. បងអាចទីដឹងលីលីនឹងគឺមកពីថាហ្វាលីតទៅហ្វានឹងមកពីថាហ្វាលីដែរគឺនៅក្នុងនៃតែមួយតែហ្វាគាត់គឺសំដៅលើចៃក្រមចៃក្រមខ្ញុំឃើញបើតាខ្ញុំដឹងមានតំណែងខុសៗគ្នាទេតែខ្ញុំហ៊ានបកប្រែជូនបងទៅពីច្រើននិយាយជារួមគឺយើងបកថាហ្វាគាត់តែម្ដងខ្ញុំបកថាចៃក្រមតែតំណែងក្នុងនឹងមានច្រើនទៀតខ្ញុំអត់សូវច្បាស់ទេបងអាចធ្វើការនៅទុកបានហ្វាគាត់យើងបកជាទូទៅយើងបកថាចៃក្រមលើសសំសួរមួយលើសបានបាត់បងនេះសោះតែសើចត់ខ្ញុំធ្លាប់លឺចិនចិនគាត់និយាយតាក់ទងមួយឯកសារដែលសញ្ញេនៅមុខសាការីលោកសើប៉ុន្តែគាត់និយាយពាក្យកុងចិនហ្នឹងអីគេវិញលោកសើបងអាចណូតនេះក៏បងផ្ញើពីនៅក្នុងក្រុមបានដល់បងខ្ញុំជួយការបកប្រែជូនបងខ្ញុំមិនដឹងថាតើសេមិនហ្មងទេបងអត់លោកសើប៉ុន្តែលឺគាត់ហៅថាកុងចិនហ្នឹងរបៀបដោយសាការីសញ្ញាឯកសារពាក់ព័ន្ធជាមួយនឹងឆ្លងប្រទេសអីលោកសឺកងចឹងលោកសឺហើយខ្ញុំឆ្លងលើពាក្យថាកងចឹងបើសិនជាបងផ្ញើពាក្យនេះមកកាន់ខ្ញុំខ្ញុំអាចបកប្រែជូនបងបានខ្ញុំឆ្លប់លើតែគាត់និយាយតែអត់ដឹងថាតែសេមិនផងលោកសឺដោយសារតែពាក្យនេះខ្ញុំសិក្សាចំពោះបងបើសិនជាបងផ្ញើពាក្យខ្ញុំអាចបកប្រែត្រឹមត្រូវជូនបងតាមដងបើសិនជាពាក្យមួយថាបើសិនជាបងអានកងចឹងខ្ញុំអាចទីដឹងតាមដងកងចឹងនៅពេលដែលមុខស្មារគឺយើងសម្ដៅលើគេដែរកងចឹងយុតិធរតែបើសិនជាកងចឹងដែលបងមុននឹងលោកត្រាដែលបងផ្ញើពាក្យបងខ្ញុំអាចបកប្រែជូនបងមកតទៅពេលកងចឹងខ្ញុំសិក្សាជូនបងបើថាយុតិធរតទៅពេលបងពាក្យថាកងឧយានកងឧយានគឺសំដៅលើមុខងារមួយដែលយើងបកថាមន្ត្រីរាជការនេះខ្ញុំនិយាយនេះសំដៅលើប្រទេសចិននេះបងគឺមានកងឧយានគឺសំដៅលើគេប្រឡងចូលធ្វើជាមន្ត្រីរាជការហ្នឹងមិនថាមន្ត្រីសាធារណៈហ្នឹងកងឧយានមានច្រើនតំណែងឬក៏មានច្រើនតំណែងខុសៗគ្នាតែនៅខ្មែរយើងថាគេបែងចែកមិនដែរខ្ញុំអត់ច្បាស់ផ្នែកហ្នឹងតែកងឧយានហ្នឹងគឺនៅចិននៅពេលដែលនិស្សិតភៀនចប់ឯងគាត់ចង់ចូលរដ្ឋហ្នឹងគឺគេប្រឡងកងឧយានយល់ថាមន្ត្រីសាធារណៈក៏មន្ត្រីបោះរដ្ឋាភិបាលហ្នឹងគេប្រឡងកងឧយានគាត់ថាមានតំណែងក៏មានតំណខុសៗគ្នាតែពេលកងចឹងនៅបងស៊ូមហ្នឹងលោកត្រានៅបងផ្ញើពីមកខាងខ្ញុំមិនបកប្រែជូនបងបើហើយចឹងចឹងហើយលោកស៊ូពោដាច់សារតាលក្ខណៈឯកកសារដែរឆ្លងប្រទេសត្រូវសញ្ញានៅមុខច្បាប់អីលោកស៊ូបើហើយជាគាត់ចង់មានន័យថាធ្វើអញ្ចឹងទៅយុតិធម៌អីអញ្ចឹងណាលោកស៊ូនេះប្រហែលជាមែនតែបងអាចយល់ន័យចឹងបានបើតាខ្ញុំដឹងគឺដូចជាមានពាក្យមួយទៀតដែលបងសួរមិនដឹងលោកត្រាបងផ្ញើពាក្យមកខ្ញុំមិនបកប្រែជូនបងតែម្ដងបើសិនជាបងសំដៅលើចឹងជៀនចឹងជៀនគឺសំដៅលើអូថោថាប្រភេទបើសិនជាខ្ញុំជួយចិត្តបើសិនជាខ្ញុំជាជនជាតិបរទេសចឹងជៀនដែលយើងត្រូវប្រហែលគេមានប៉ាសពតមានអីជាដើមតែបើសិនជាខ្ញុំជាជនជាតិខ្មែរនៅប្រទេសខ្មែរយើងចឹងជៀនហ្នឹងយើងអាចប្រហែលគេនៅអតជាតិអតសញ្ញាណបានយ៉ាងបានចឹងជៀនគេអាចថាឯកសារបញ្ជាក់អីហ្នឹងចឹងជៀនចឹងជៀនមានច្រើនប្រភេទអូថោថាបើសិនជាបងសំដៅថាផ្ទះហ្នឹងបងគឺមាន
ប្លង់ទាំងប្រភេទចង្ចៀនដែរហើយអូថាខ្ញុំសម្ដៅលើខ្ញុំជឿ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 ខ្មែរស្របច្បាប់ខ្ញុំមានអត្តញ្ញាណបានត្រឹមត្រូវជឿសម្ដៅលើចង្ចៀនឯកសារបច្ចៈមានច្រើនទីប្រហែលជាមានពាក្យដងបើសិនជាបងអាចស្គាល់ពាក្យនោះក៏បងសួរគាត់បងអាចឆាតសួរមកខាងខ្ញុំបានបងប្រែចំណងតែម្ដងទេឡាសឺស៊ីស៊ីចឹងសូមតែសេជិនបងអេម្ដងទៀតសាំងអ៊ូយើងមកថា business business មានច្រើនបងឲ្យតាក់ទងពាណិជ្ជកម្មគឺរាប់ចូលក្នុងនោះទាំងអស់លីយូមកថា special tourism fali មកថាច្បាប់តលីសឺគឺ mediative lawyer fa quan គឺសំដៅលើចៅក្រមកងចឹងយុត្តិធម៌កងឧយានសំដៅលើមន្ត្រីសាធារណៈចឹងជាគឺសំដៅលើឯកសារបញ្ជាក់នៃគាត់សួរមកនឹងបងមានជំនាញអីដែលបងអាចសួរឲ្យសួរបានមិនចូលដល់មានបន្តបើសិនជាមានទេសូមចូលដល់មានទីមួយ13តែម្ដងលោកសឺសូមជួបបងនេះសួរបងសំដៅសូមសួរពាក្យមួយសិនលោកសឺពាក្យកាន់ឡាយមិញហ្នឹងមកប្រែតែមិញលោកសឺកាំងឡាយទៅតែមកទៅតែមកទៅលើកាំងឡាយទៅតែមកអឺកាំងហ្នឹងហ្នឹងអាពាក្យជឿឬស្គឺអាហ្នឹងវាប្រើដូចគ្នាអត់អឺបងពាក្យជឿមួយណាដែរបងអាចអឺជាថាយើងទៅធ្វើអីហើយអញ្ចឹងស្គឺយើងប្រើពាក្យវល់ជឿជាប់អញ្ចឹងអឺបងជឿតែខ្ញុំតែសេះជឿបងមែនពាក្យជឿហ្នឹងខ្ញុំបកថាមកពាក្យជឿនឹងមែនខ្ញុំជាជិបងនៅលើអឺគឺពាក្យហ្នឹងហើយអឺបងអត់ថាថា what ជួយជឿខ្ញុំធ្វើតែមួយដងទេកន្លែងហ្នឹងគឺយើងបកខុសគ្នាជឿអត់ថាជឿបងតែម្ដងមកពាក្យថា what ជឿសឺអឺអត់ថាមកពាក្យថា what ជឿសឺអ៊ីកអាចជំនាញគេដែរប្រៀបគេថាតោយោចុះតោយោមគ្គទេសចរអញ្ចឹងវត្តជឿសឺអីក៏តោយោខ្ញុំគ្រាន់តែជាមគ្គទេសចរម្នាក់ទេគឺខុសគ្នាលែងនឹងខុសពីកាំងឡាយលោកសឺ customer service សម្រាប់ឈ្មោះណាក៏ចង់វិញណាសឺខើមកពាក្យថា current ភ្ញៀវហ្វូមកពាក្យហ្វូអូខើហ្វូ customer service សឺណាសឺវត្តជឿសឺអីក៏ខើហ្វូបងសំណាងបងមានចង្អុលអីទៀតអាចសួរបានអត់អីទេសឺអាចយល់បានសឺជិះអរគុណចាំបងសៀសៀបងបើសិនជាមានចង្អុលអាចសួរបានទេបើសិនជាមានទេខ្ញុំចង់ដល់មានបន្តលោកសឺបានបងនេះសួរលោកសឺដូចនោះគោរពចឹងបងស្រីម្នាក់គាត់សួរថាអីគេណាអឺជីឯកធានបើអាហ្នឹងសុំតំណាក់មួយថ្ងៃអញ្ចឹងលោកសឺតែវ៉ាជីជាឯកធានសុំចាំមួយថ្ងៃគាត់នេះគាត់ដាក់ឲ្យវ៉ាជីឯកធានអញ្ចឹងត្រូវលោកសឺប្រយោគហ្នឹងក៏ខុសដែរតែខ្ញុំសង្កេតបងប្រវិថាវ៉ាជីជាឯកធានគឺត្រូវជាងខ្ញុំឆ្លប់លើគេនិយាយជាអ៊ីជាអ៊ីធានដែរ
បាទបងខ្ញុំបងថាខ្ញុំសុំច្បាប់មួយមួយថ្ងៃគេឡាស៊ីសៀសៀអរគុណចាស់បងសៀសៀឡៅស៊ូឈឿនបាទបងនេះសោះអឺឡៅស៊ូខ្ញុំឃើញជួនចិត្តចឹងពីខាងវាចូលចិត្តដូចទៅពេលព្រលឹមឡើងដូចជាចៅសាំងហៅហ្នឹងវានិយាយថាចៅចៅហ្នឹងផៅបានដល់ឡៅស៊ូដូចអឺបាទបងចៅអឺបាត់ពិសោខ្ញុំក៏ចឹងដែរនៅពេលខ្ញុំរៀននៅនោះនៅពេលដែលជួបមិត្តភ័ក្ដិផឹកឡើងរៀននោះនេះគេប្រើពាក្យថាចៅគេនិយាយកាត់ចៅមកឃើញបាន good morning តែម្ដងតាមពាក្យថាចៅសាំងហៅដែរពាក្យផៅអញ្ចឹងអត់ឆ្លើយអត់អីណាឡៅស៊ូអានេះបងធម្មតាកន្លែងហ្នឹងគឺអាចទទួលយកបានហៅដែរហៅដែរសិសិឡៅស៊ូអឺបងពាក្យចៅហ្នឹងយើងអាចប្រើបានអូថាខ្ញុំបាត់វិសាខ្ញុំមិនធានឬពេលប្រើឡើងគឺអត់ឮពាក្យថាចៅសាំងហៅវិញខ្ញុំឮច្រើនគេពាក្យចៅដែរបងសួរមិនដឹងតាមពាក្យថា good morning ដែរគេនិយាយកាត់អឺពាក្យមួយទៀតអូថោថាពេកបងអឺគីមសួរដែលគាត់ហ៊ានផ្នែកអឺគីមីចំណីគីមីចំណីហាហ្នឹងគឺ food chemistry ហ្នឹងយើងបកថាអឺសឺភីង化学សឺភីង化学គឺសំដៅលើអឺគីមីចំណីហាអ្នកហ៊ានមុខជំនាញហ្នឹងគឺពិបាកហើយជាសិស្សបកការនេះអឺនៅខ្មែរហ្នឹងជាជំនាញមួយដែលត្រូវការបន្ទុកខ្ពស់ដើម្បីរៀនហូថតតិចណូតហ្នឹងគឺអ្នកដែលគាត់បានបន្ទុកខ្ពស់ទើបអាចរៀនជំនាញហ្នឹងបានហេតុបើសិនជាមានជំនាញមានចំណងទេសូមជួយឡូស៊ូឈប់សួរតិចសិនអាចៅនោះស្មើនឹងនីចៅនីចៅនោះស្មើនឹងចៅសាំងហៅមែនឬទេបងពាក្យចៅមួយម៉ាត់ហ្នឹងស្មើពាក្យថាចៅសាំងហៅ Good morning តែគេនិយាយកាត់ជាយើងដាក់នេះពីមកបាននេះនេះចៅអឺអឺអត់បានបើសិនជាបងថែមនេះនឹងអាចទៅស្ដាប់ទៅឆ្កងវិញពីច្រើនគេនិយាយពាក្យចៅទៅទេបើសិនជាបងចង់អានកាត់ជាងយើងផានតែចៅឯងបាយផាននេះអឺបានបងអត់ផាននេះទេយើងប្រើពាក្យចៅហ្នឹងអាចយើងអានកាត់ទៅផងបានបានគាត់មុននេះហាសិសិរសិខ្ញុំនិយាយមួយមិត្តភក្តិខ្ញុំពាក្យច្រើនតែចៅដែរកំដរចៅសាំងហោដោយសារតែចូលស្ទឹងតាមបតគេចៅមកយើងជាងចៅទៅកាន់គេវិញធម្មតាមកកន្លែងហ្នឹងគឺមានថាអត់គួរសមទៅកាន់គេទីច្រើនខ្ញុំប្រើបានធម្មតាបើសិនជាបងមានទេខ្ញុំចូលដល់មានលេងបន្ទាប់តែម្ដងហើយតើតើនឹងអត្ថបទទី3ហ្នឹងបងអាចធ្វើការបង្ហាត់បានដោយសារខ្ញុំដឹកចិត្តពីអតីតឯងបងអាចត្រៀមដើម្បីធ្វើការប្រឡងបានហើយមានជំនាញច្រើនទៀតនៅក្នុងការងារប្រចាំថ្ងៃហ្នឹងបើសិនជាបងនឹកឃើញនឹងបងមានចំណល់បងអាចធ្វើការស្រួលបានសិនសូមទៅដល់អត្តបទទី113តែម្ដងសូមបញ្ជាក់ម្ដងទៀតទៅកាន់បងតំព័រយើងបកថាយ៉ាងមិនដែរយីទៅលែនហើយយីជាងបើសិនជាបងបកថា140តំព័រ145យើងគួរបកយ៉ាងមិនដែរជាភាសាចិនយើងគួរដាក់លេខនៅមុខឬក៏លេខនៅក្រោយលេខនៅមុខនៅក្រោយទៅយើងដាក់លេខនៅមុខគឺផ្ទុយពីអក្សរខ្មែរយើងទីថា E84U យីបងថាតំព័រ145ខុសពីខ្មែរយើងបងខ្ញុំសូមសរសេរនៅចិត្តនឹងតែម្ដងខ្មែរយើងបកថាតំព័រនៅខាងមុខតំព័រ145តែភាសាចិនបកថា E84U គេបកតំព័រនៅខាងក្រោយវិញ E84U តំព័រ145ខ្ញុំសូមចុះដល់មេរៀនថ្មីតែម្ដងបងអាចជ្រុំអានបាន A ថាស៊ឺស្វីថាស៊ឺស្វីបងអ្នកគាត់ថាអានថាស្រីស្រីក៏ខោដែរបើសិនជាបងអត់ជឿខ្ញុំថាអានស្រីឬក៏ត្រូវអីបងអាចស្ដាប់បទចម្រៀងមួយបទវាថានៅក្នុងហ្នឹងបទចម្រៀងហ្នឹងពីដើមដល់ចប់លើពាក្យស្រីរហូតនរណាឬក៏ស្រីដែលបងអានឬក៏
បងហ៊ានតាម YouTube ហ្នឹងក៏អត់ខុសដែរនៅក្នុងបទចម្រៀងហ្នឹងគេអានថាពូវ៉ៃស្រីអើជួតើកើបងឯងស្នាប់បទចម្រៀងមកបទ JJ Link ពូវ៉ៃស្រីអើជួតើកើបទចម្រៀងហ្នឹងគឺអឺដើម្បីនេះក៏ព្រោះបងឯងស្វើការស្នាប់បានអញ្ចឹងនៅពេលដែលបងស្នាប់បទចម្រៀងហ្នឹងអាចលើពីថាស្រីហ្នឹងគឺអានអខោទេបើសិនជាបងអានស្រីក៏ត្រូវដែរអឺនៅពេលដែលបងចប់ម៉ោងរៀនហ្នឹងបងឯងស្នាប់បទចម្រៀងហ្នឹងបានអឺឈ្មោះអង់គ្លេសថា Twilight អឺអង្គឈ្មោះចិនមកថាពូវ៉េស្រីជួតើកើអឺបោះជេជេលីនបងអាចដោនឡូតបានឬក៏អាចមើល YouTube បាននៅពេលដែលបងស្ដាប់អស់ចំណេះនេះមិនដឹងថាស្រីនេះបងអានដូចខ្ញុំក៏បានឬក៏អានតាម YouTube ក៏ខខដែរថាសវ៉ាហ្វូឈីងថាសវ៉ាហ្វូឈីងថាសវ៉ាហ្វូឈីងហ្វូឈីងយើងគួរបកថាយ៉ាងម៉េចដែរ Fatherអពុកលើហើយហៅអពុកស្មពីថាប៉ាប៉ាដែរតែដូចខ្មែរយើងបងខ្មែរយើងបងបានពីរយើងអានថាប៉ាមួយទៀតយើងបកថាអពុកគឺនៃតែមួយទេគឺសំដៅលើអឺនេះអង់គ្លេសដែរនេះអង់គ្លេសបកថា father ឬក៏ daddy ណាគឺនៃតែមួយទេបងអាចទៀតបានថាសឺវ៉ាហ្វូឈីងថាសឺវ៉ាហ្វូឈីងបងមិនសិនជាសំដៅលើម្ដាយវិញថាពីម៉ាម៉ាយើងអាចប្រើគេបានមួយទៀត母亲，老师。对了，喊他母亲，母亲。哦，老师，请问老师，不用说变娘妈了，老师。娘干嘛？那帮管他，娘比较给爸放假，送你给孩娘。你看妈，你个他，要么别人比孩娘，这就爱拍不着了嘛，那怎么的？谢谢老师。这老师。អានេះភាសាចិនបុរាណបងអាសាមើលចិនបុរាណតែភាសាប្រើតែសម័យបច្ចុប្បន្នទីច្រើនប្រើពាក្យថាម៉ាម៉ាឬក៏ម៉ូឈីងអឺបងមិនចេះងល់គេដែរអីសួរបាទតោះលោកសរវអឺខ្ញុំលើគេហៅទាអាហ្នឹងឪពុកដែរមែនទៅលើទាក៏ឪពុកដែរតែខ្ញុំសរសេរជូនបងតែម្ដងអឺភាសាចិនបុរាណគេប្រើតែខ្មែរអឺចិនសម័យលើភាសាថាម៉ាម៉ាប៉ាប៉ាហ្វូឈីងម៉ូឈីងគឺគឺគេកំដរប្រភេទថាទៀតតែនៅតែលើគឺនៅក្នុងនៃតែមួយទេញាងដែលគាត់សួរមុនហ្នឹងហើយមួយទៀតទៀតទៀតយើងបកថាពុក